นะสมอาดมโบตันเดริกะริยานนามาสะกะทวายบังกมในขยมพระกะโรนาจอเมียนរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដៃចំពោះព្រះអង្គឥតមានគ្រូណាប្រដៅព្រះអង្គឡើយណាសូមលើកហាត់បង្គំប្រណមចំពោះជំបីនៃព្រះត្រៃរតមានពុទ្ធរតនៈបឋមរតនៈវសង្ឃរតនៈដោយសេចក្តីគោរពព្រះឡាអ្នករបានកណ្ដាគព្រះអង្គចម្រើនព្រះញាតិញោមបានជើញមកស្ដាប់ក្នុងមហាបរិណិព្វានសោតបន្តទៅទៀតនៅក្នុងនេះគឺថ្ងៃពុទ្ធ800ខែអាសាឍឆ្នាំកលឯកសារពុទ្ធសករាជ2563វេលារសៀលនេះម៉ោង2កាសពេលនេះជាការសំគួរដែលគណៈក៏ព្រះអង្គបានសន្តាប់នៅតត្រៃបេដកផ្ដាល់ព្រោះយើងមិនងាយបានអានបានស្ដាប់អីទេរឿងត្រៃបេដកនឹងដូចជាប្រពុតដេកានឹងផ្ដាល់ផ្ដាល់ដូច្នេះតាំងប្រតិតាំងចិត្តដើម្បីស្ដាប់មើលដោយចិត្តដោយប្រតិទុកដាក់ក្នុងការដែលយើងស្ដាប់ក្នុងមហាបរិណិព្វានសោតទៅចម្រើនណាបញ្ញាចម្រើនបុណ្យណាចឹងដែរសុំតាំងចិត្តដូចតទៅខ122លោកបកសៈមូលក្សត្រចេញទៅមិនយូរប៉ុន្មានព្រះអនន្តមានអាយុក៏យកសម្ពុតដែលមានសាច់មាត់មួយគូមានសម្បល់ដូចមាសសាងគីដែលគួរប្រាប្រាស់ម្ដងម្ដងនោះទៅបំពាក់ព្រះកាយនៃព្រះមានប្រភិយឯសម្ពុតដែលព្រះអានន្តយកទៅបំពាក់ព្រះកាយនៃព្រះមានប្រភិយនោះក៏អាប់សម្បល់ប្រកបដោយជារងើកភ្លើងដែលប្រាសចាអណ្ដាតភ្លើងគ្រានោះព្រះអានន្តមានអាយុក្រាបបង្គំទូលព្រះមានប្រភិយដូច្នេះថាបពុតព្រះអង្គដែលចម្រើនហេតុនេះអស្ចារ្យពេកណាស់បពុតព្រះអង្គដែលចម្រើនហេតុនេះចម្លែកពេកណាស់បពុតព្រះអង្គដែលចម្រើនព្រះឆៈវិវ័នរបស់ព្រះតថាគតស្អាតបរិសុទ្ធផោផង់ដល់ម្លោះបពុតព្រះអង្គដែលចម្រើនសម្ពុតដែលមានសាច់មាត់មួយគូមានសម្បល់ដូចមាសសាងគីដែលគួរប្រើប្រាស់ម្ដងម្ដងនេះដែលខ្ញុំព្រះអង្គយកទៅបំពាក់ព្រះកាយនៃព្រះមានប្រភិយក៏អាប់សម្បល់ប្រកបដូចជារងើកភ្លើងដែលប្រាសសច្ចាអណ្ដាតភ្លើងព្រះមានប្រភិយទ្រង់ត្រាស់ថាមនីអនន្ត
ហេតុយ៉ាងនេះហើយឯងមនីអនន្តកាយតថាគតស្អាតឆវិវ័នក៏បរិសុទ្ធផោផង់ក្រៃពេងក្នុងការទាំងពីរការទាំងពីរតើដូចម្តេចមនីអនន្តកាយតថាគតបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងរាត្រីមួយកាយតថាគតបរិណិព្វានដោយអនុបាតិសេសនិព្វាននធាតក្នុងរាត្រីមួយមនីអនន្តកាយតថាគតល្អស្អាតឆវិវ័នក៏បរិសុទ្ធផោរផង់ក្រៃពេកក្នុងការទាំងពីរនេះឯងមនីអនន្តក្នុងយាមទីបំផុតនៃរាត្រីនេះឯងបរិណិព្វានរបស់តថាគតនឹងមានក្នុងចន្លោះនៃដើមសាលព្រឹកទាំងគូក្នុងសាលវ័នរបស់ពួកមូលក្សត្រដែលជាទីចូលទៅក្នុងក្រុងកុសេនារាមនីអនន្តមកយើងទៅកាន់ស្ទឹងកកុធៈព្រះអនន្តមានអាយុទទួលព្រះបន្ទូលព្រះមានព្រះភិក្ខាព្រះករុណាព្រះអង្គខ123បកុសៈមូលបុត្រថ្វាយនៅសម្ពុតមានសាច់មាត់មួយគូមានសម្បល់ដូចមាសសាំងគីចំពោះព្រះសាស្តាព្រះសាស្តាដែលព្រះអនន្តនោះថ្វាយឲ្យសម្ពុតសាដកហើយក៏មានសម្បល់ដូចព្រះច័ន្ទល្អរុងរឿងខ124គ្រានោះព្រះមានព្រះភិក្ខុទ្រង់ស្ដេចចូលទៅកាន់ស្ទឹងកកុធៈព្រមទាំងភិក្ខុសង្ឃជាច្រើនលុះចូលទៅដល់ហើយទ្រង់ស្ដេចចុះកាន់ស្ទឹងកកុធៈស្រង់ទឹកណាលេខ1ហ្នឹងអដ្ឋកថាហ្នឹងគេបញ្យល់ខាងក្រោមអដ្ឋកថាកាយព្រះមានព្រះភិក្ខុកំពុងស្រង់ហ្វូងត្រីនិងអណ្ដើកក្នុងស្ទឹងនោះក្តីដងព្រៃនៅក្បែរច្រាំងទាំងពីរក្តីក៏មានសម្បល់ហាក់ដូចជាមាសទាំងអស់សោយផលហើយស្ដាច់ត្រឡប់ឡើងវិញក៏ចូលទៅរកអំពវ័នលុះចូលទៅដល់ហើយត្រង់ត្រាស់ហៅព្រះចន្ទកៈមានអាយុមកថាមនីចន្ទកៈអ្នកចូលក្រាសង្ឃាដីមានជាន់4ឲ្យតថាគតដូចឆាប់មនីចន្ទកៈតថាគតដហិតលហៃណាស់តថាគតនឹងសឹងព្រះចន្ទកៈមានអាយុទទួលព្រះបន្ទូលព្រះមានព្រះភិក្ខាព្រះករុណាព្រះអង្គហើយក្រាលសង្ឃាដីមានជាន់4ថ្វាយទើបព្រះមានព្រះភិក្ខាទ្រង់សម្រេចសៃហៈសៃយាផ្អៀងទៅខាងស្ដាំទ្រង់យកព្រះបាទឆ្វេងតម្រួតលើព្រះបាទស្ដាំទ្រង់មានព្រះសតិសម្បជញ្ញៈធ្វើទុកក្នុងព្រះទ័យនៅឧទានសញ្ញាសេចក្តីសម្គាល់ថានឹងក្រោបឡើងវិញឯព្រះចន្ទកៈមានអាយុក៏អង្គុយចំពោះព្រះភ័ក្រនៃព្រះមានព្រះភ័ក្រក្នុងទីនោះឯងខ125ព្រះពុទ្ធទ្រង់ស្ដេចទៅកាន់ស្ទឹងកកុធៈដែលមានទឹកថ្លាមានទឹកមានរសជាតិមានទឹកស្អាតព្រះតថាគតជាសាស្តាអត់មានបុគ្គលប្រៀបផ្ទឹមក្នុងលោកទ្រង់មិនលំបាកព្រះកាយស្ដេចចុះកាន់ស្ទឹងព្រះសាស្តាទ្រង់ស្រង់ផងទ្រង់សោយផងនៅទឹកនោះហើយគង់ក្នុងទីកណ្ដាលនៃពួកភិក្ខុដែលគាល់ព្រះមានព្រះភិក្ខុជាសាស្តាជាមហេសីអ្នកស្វែងរកគុណធំព្រះអង្គទ្រង់ញាងធម៌ឲ្យប្រព្រឹត្តទៅក្នុងសាសនានេះទ្រង់ស្ដេចចូលទៅកាន់អំពវ័នទ
រង់ត្រាស់ហៅចន្ទកៈភិក្ខុមកថាអ្នកចូលក្រាសង្ឃាដីមានជាន់4ឲ្យតថាគតឆាប់តថាគតនឹងសឹងព្រះចន្ទកៈភិក្ខុនោះកាលដែលព្រះសាស្តាមានព្រះបន្ទូលមានព្រះអង្គមិនយ៉ាងមានព្រះអង្គចម្រើនហើយទ្រង់ត្រាស់បង្គាប់ហើយក៏ក្រាសង្ឃាដីមានជាន់4ថ្វាយដោយប្រញាប់ព្រះសាស្តាមិនលំបាកប្រកាយទ្រង់ផ្ទុំហើយឯចន្ទកៈភិក្ខុក៏អង្គុយគាល់ចំពោះព្រះភ័ក្រក្នុងទីនោះខ126គ្រានោះព្រះមានព្រះភ័ក្របានត្រាស់ហៅព្រះអនន្តមានអាយុមកថាមនីអនន្តបើបុគ្គលណាមួយញាំងសេចក្តីក្តៅក្រហាយស្ដាយក្រោយឲ្យកើតឡើងដល់ចន្ទដល់ចន្ទៈកម្មារបតថាមនីអវសោចន្ទៈអ្នកពេញហៅជាមនុស្សឥតលៀបអត្តភាពជាមនុស្សរបស់អ្នកបានដោយអាក្រក់ព្រោះព្រះតថាគតសោយបច្ឆមបណ្ឌបាទបណ្ឌបាទចុងក្រោយនឹងរបស់អ្នកហើយទ្រង់បរិណិព្វានមនីអនន្តអ្នកក៏បីបន្ទោបងសេចក្តីក្តៅក្រហាយស្ដាយក្រោយរបស់ចន្ទៈកម្មារបតយ៉ាងនេះថាមនីអវសោចន្ទៈអ្នកពេញហៅជាមនុស្សមានលៀបអត្តភាពជាមនុស្សអ្នកបានដោយប្រប្រីហើយព្រោះថាព្រះតថាគតទ្រង់សោយមជ្ឈមបណ្ឌបាទរបស់អ្នកហើយទ្រង់បរិណិព្វានមនីអវសោចន្ទៈពាក្យនេះយើងបានស្ដាប់បានទទួលចំពោះព្រះភ័ក្រនៃព្រះមានព្រះភ័ក្រដូច្នេះថាចង្ហាន់បណ្ឌបាទទាំងពីរនេះមានផលស្មើគ្នាមានវិបាកស្មើគ្នាមានផលច្រើនផងមានអានិសង្សច្រើនផងក្រៃលែងជាងបណ្ឌបាទដតីចង្ហាន់បណ្ឌបាទទាំងពីរដល់ដូចម្តេចគឺព្រះតថាគតទ្រង់សោយចង្ហាន់បណ្ឌបាទណាហើយទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណ1ព្រះតថាគតទ្រង់សោយចង្ហាន់បណ្ឌបាទណាហើយទ្រង់បរិណិព្វានដោយអនុបាតិសេសនិព្វានធាត1ចង្ហាន់បណ្ឌបាទទាំងពីរនេះឯងមានផលស្មើគ្នាមានវិបាកស្មើគ្នាមានផលច្រើនផងមានអានិសង្សច្រើនផងក្រៃលែងជាងចង្ហាន់បណ្ឌបាទដតីបញ្ញកម្មដែលញ៉ាំងអាយុឲ្យប្រព្រឹត្តទៅចន្ទៈកម្មារបត់មានអាយុក៏បានសន្សំហើយបញ្ញកម្មដែលញ៉ាំងសម្បល់ឲ្យប្រព្រឹត្តទៅចន្ទៈកម្មារបត់មានអាយុក៏បានសន្សំហើយបញ្ញកម្មដែលញ៉ាំងសេចក្តីសុខឲ្យប្រព្រឹត្តទៅពេញ៉ាំងយោះឲ្យប្រព្រឹត្តទៅពេញ៉ាំងឋានសួគ៌ឲ្យប្រព្រឹត្តទៅពេញ៉ាំងភាវៈជាធំឲ្យប្រព្រឹត្តទៅចន្ទៈកម្មារបត់មានអាយុក៏បានសន្សំហើយមនីអនន្តអ្នកក៏បីបន្ទោបងសេចក្តីក្តៅក្រហាយស្ដាយក្រោយរបស់ចន្ទៈកម្មារបត់យ៉ាងនេះឯងគ្រានោះព្រះមានព្រះភ័ក្រទ្រង់ជ្រាបច្បាស់នៅសេចក្តីនេះហើយទ្រង់បានលើនៅឧទានគាថាក្នុងវេលានោះថាខ127បនរមែងចម្រើនដល់អ្នកឲ្យទានវេរាមិនចម្រើនដល់បុគ្គលអ្នកសង្រួមបុគ្គលអ្នកឆ្លៀសបរិបោដញ្ញរមែងលះបង់នៅអំពើលាមកបានបុគ្គលនោះក៏បរិណិព្វានព្រោះអស់រិទ្ធៈទោសៈមោហៈចប់ពុទ្ធភិពុទ្ធ
ធៈភានវរៈទី4ខ128គ្រានោះព្រះមានព្រះភិយទ្រង់ហៅព្រះអានន្ទមានអាយុមកថាមនីអានន្ទមកយើងទៅកាន់ត្រើយខាងនាយនៃស្ទឹងហិរញ្ញវតីនឹងចូលទៅកាន់សាលវត្តរបស់ពួកមូលក្សត្រដែលជាទីចូលទៅក្នុងក្រុងកុសិនារាព្រះអានន្ទមានអាយុទទួលព្រះបន្ទូលនៃព្រះដ៏មានព្រះភិយថាព្រះករុណាព្រះអង្គទើបព្រះមានព្រះភិយទ្រង់ស្ដាច់ទៅកាន់ត្រើយខាងនាយនៃស្ទឹងហិរញ្ញវតីនឹងចូលទៅកាន់សាលវន្តរបស់ពួកមូលក្សត្រដែលជាទីចូលទៅក្នុងក្រុងកុសិនារាព្រមទាំងភិក្ខុសង្ឃជាច្រើនលុះចូលទៅដល់ហើយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនីអានន្ទចូលអ្នករៀបចំក្រែមានក្បាលដំណេកបែរទៅទិសខាងជើងក្នុងចន្លោះនៃដើមសាលព្រឹកទាំងគូឲ្យតថាគតដូចឆាប់មនីអានន្ទតថាគតមានកាយលហិតលហៃណាស់តថាគតនឹងសឹងព្រះអានន្ទមានអាយុទទួលព្រះបន្ទូលនៃព្រះតមានព្រះភិយថាព្រះករុណាព្រះអង្គហើយរៀបចំក្រែមានក្បាលដំណេកបែរទៅទិសខាងជើងក្នុងចន្លោះដើមសាលព្រឹកទាំងគូថ្វាយគ្រានោះព្រះមានព្រះភិយទ្រង់មានព្រះសតិសម្បជញ្ញៈទ្រង់សម្រេចសៃហសយាផ្អៀងទៅខាងស្ដាំទ្រង់យកប្រហោះឆ្វេងតម្រួតលើប្រហោះស្ដាំអអត់ទោះប្របាទឆ្វេងតម្រួតលើព្រះបាទស្ដាំខ129សម័យនោះឯងសាលព្រឹកទាំងគូមានផ្ការីស្គូស្គីទាំងអស់តាំងពីគល់ដល់ចុងដោយអាកាលបុប្ផាការពំជួនកាលសាលព្រឹកទាំងគូនោះក៏រួយរាយបាចសាចនៅផ្កាលើសរីរៈព្រះតថាគតដើម្បីបូជាព្រះតថាគតសម្បីមន្ទីរវៈបោះផ្កាមន្ទីរវៈជាទឹកក៏ធ្លាក់ចុះអំពីអាកាសផ្កាទាំងនោះក៏រួយរាយបាចសាចលើសរីរៈព្រះតថាគតដើម្បីបូជាព្រះតថាគតទាំងលំអិតខ្លំចាំជាទឹកក៏ធ្លាក់ចុះមកអំពីអាកាសលំអិតទាំងនោះក៏រួយរាយបាចសាចលើសរីរៈព្រះតថាគតដើម្បីបូជាព្រះតថាគតទាំងដូតន្ត្រីជាតិបក៏លាន់ឮឯដោអាកាសដើម្បីបូជាព្រះតថាគតទាំងចម្រៀងជាតិបក៏លាន់ឮឯអាកាសដើម្បីបូជាព្រះតថាគតទើបព្រះមានព្រះភិយទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថាមនីអានន្ទសាលព្រឹកទាំងគូមានផ្ការីស្គូស្គីទាំងអស់តាំងពីគល់ដល់រាបដល់ចុងដោយអាកាលបុប្ផារួយរាយបាចសាចលើសរីរៈតថាគតដើម្បីបូជាតថាគតទាំងការមន្ទីរវៈជាតិបលាក់ចុះអំពីអាកាសផ្កាទាំងនោះរួយរាយបាចសាចលើសរីរៈតថាគតដើម្បីបូជាតថាគតទាំងលំអិតខ្លំចាំជាតិបលាក់ចុះអំពីអាកាសលំអិតទាំងនោះរួយរាយបាចសាចលើតថាគតដើម្បីបូជាតថាគតទាំងដូតន្ត្រីជាតិបក៏លឺក៏លន់ឮឯក៏លន់ឮឯអាកាសដើម្បីបូជាតថាគតទាំងចម្រៀងជាតិបក៏លន់ឮឯអាកាសដើម្បីបូជាតថាគតមនីអានន្ទព្រះតថាគតមិនបានឈ្មោះថាបរិស័ទធ្វើសក្ការៈក្តីគោរពក្តីរាប់អានក្តីបូជាក្តីកោតក្រែងក្តីដោយហេតុមានប្រមាណប៉ុណ្ណេះឡើយមនីអានន្ទបុគ្គលណាមួយទោះបីទោះភិក្ខុក្តីភិក្ខុនៃក្តីឧបាសកក្តីឧបាសិកាក្តីជាអ្នកប្រតិបត្តិនៅធម៌
ដ៏សមគួរដ៏ធម៌ប្រតិបត្តិដោយសេចក្តីកោតក្រែងប្រព្រឹត្តតាមធម៌បុគ្គលនោះឈ្មោះថាធ្វើសក្ការៈគោរពរាប់អានបូជាតថាគតដោយគ្រឿងបូជាតឧត្តមមនីអានន្ទព្រោះហេតុនោះបរិស័ទក្នុងសាសនានេះក៏បីសិក្សាថាយើងទាំងឡាយនឹងបដិបត្តិនៅធម៌ដ៏សមគួរដ៏ធម៌ប្រតិបត្តិដោយសេចក្តីកោតក្រែងប្រព្រឹត្តតាមធម៌មនីអានន្ទអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះចុះខ130សម័យនោះឯងឧបវេណភិក្ខុមានអាយុឋិតនៅចំពោះព្រះភ័ក្រនៃព្រះមានព្រះភាកកំពុងបក់ថ្វាយព្រះមានព្រះភាកគ្រានោះព្រះមានព្រះភាកទ្រង់បណ្ដេញឧបវេណមានអាយុថាមនីភិក្ខុអ្នកចោះជះចេញអ្នកកំឋិតនៅខាងមុខតថាគតឡើយគ្រានោះព្រះអានន្ទមានអាយុមានសេចក្តីត្រិះរិះដូច្នេះថាព្រះឧបវេណមានអាយុនេះជាឧបថាធ្លាប់នៅចិត្តដើរចិត្តព្រះមានព្រះភាកជាយូរហើយទើបតែក្នុងបច្ឆមកាលនេះព្រះមានព្រះភាកទ្រង់បណ្ដេញឧបវេណមានអាយុធម្មនីភិក្ខុអ្នកចោះជះចេញអ្នកកំឋិតនៅខាងមុខតថាគតឡើយដូច្នេះមានហេតុដូចម្ដេចមានបច្ច័យដូចម្ដេចបានជាព្រះមានព្រះភាកទ្រង់បណ្ដេញឧបវេណមានអាយុថាមនីភិក្ខុអ្នកចោះជះចេញអ្នកកំឋិតនៅខាងមុខតថាគតឡើយទើបព្រះអានន្ទមានអាយុក្រាបបង្គំទូលសួរព្រះដ៏មានព្រះភាកដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនឧបវេណមានអាយុនេះជាឧបថាដែលឋិតនៅចិត្តដើរចិត្តព្រះមានព្រះភាកជាយូរហើយទើបតែក្នុងបច្ឆមកាលនេះព្រះមានព្រះភាកទ្រង់បណ្ដេញឧបវេណមានអាយុធម្មនីភិក្ខុអ្នកចោះជះចេញអ្នកកំឋិតនៅខាងមុខតថាគតឡើយដូច្នេះបបិទ្ធព្រះអង្គដ៏ចម្រើនមានហេតុដូចម្ដេចមានបច្ច័យដូចម្ដេចបានជាព្រះមានព្រះភាកទ្រង់បណ្ដេញឧបវេណមានអាយុថាមនីភិក្ខុអ្នកចោះជះចេញអ្នកកំឋិតនៅខាងមុខតថាគតឡើយដូច្នេះព្រះអង្គទ្រង់ត្រាស់ថាមនីអានន្ទទេវតាក្នុងលោកធាតុទាំង10ប្រជុំគ្នាដើម្បីមើលតថាគតដ៏ច្រើនមនីអានន្ទសាលវន្តរបស់ពួកមូលក្សត្រដែលជាទីចូលទៅកាន់ក្រុងកុសិនារាមានចំនួន12យូជដោយជុំវិញមានកំណត់ត្រឹមណាប្រទេសនោះសំបីគ្រាន់តែលមមចាក់ដោយចុងបំផុតនៃសក់នៃទេវតាមានសក់ធំមិនបានពណ៌ត្រូវមិនមានឡើយមនីអានន្ទពួកទេវតាពោទោសថាពួកយើងមកអំពីចម្ងាយដើម្បីឃើញព្រះតថាគតជារហន្តសម្មាសម្ពុទ្ធកើតឡើងក្នុងលោកមានម្ដងក្នុងបច្ឆមយាមនៃរាត្រីថ្ងៃនេះឯងបរិណិព្វានរបស់ព្រះតថាគតនឹងមានក៏ភិក្ខុមានស័ក្តិធំនេះមកឈររាំងនៅចំពោះមុខនៃព្រះមានពភាកពួកយើងមិនបានឃើញព្រះតថាគតនៅក្នុងបច្ឆមកាលឡើយព្រះអានន្ទក្រាបបង្គំទូលសួរថាបបិទ្ធព្រះអង្គបបិទ្ធព្រះដ៏មានព្រះភាកដ៏ចម្រើនចុះពួកទេវតាធ្វើទុកក្នុងចិត្តដូចម្ដេចព្រះអង្គទ្រង់ត្រាស់ថាមនីអានន្ទមានពួកទេវតាខ្លះសម្គាល់ផែនដីក្នុងអាកាសនិមិត្តផែនដីក្នុងអាកាសរំសាយកេសាកន្ទុកកន្ទិញផ្កងនៅកំភួនដៃឡើងកន្ទុកកន្ទិញផ្កងផ្ដួលខ្លួនបំរះនរនីលទៅមកបីដូចជាមានជើងដាច់ហើយថា
ព្រះមានព្រះភិយនិងបរិណិព្វានឆាប់ព្រះសុគតនិងបរិណិព្វានឆាប់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកនិងសូន្យបាត់ទៅឆាប់ម្លេះមនីអនន្តពួកទេវតាខ្លះសម្គាល់ផែនដីក្នុងផែនដីនិមិត្តផែនដីប្រក្រតីឲ្យជាផែនដីទឹបរំសាយកេសាកន្ទក់កន្ទិញផ្គងកំភួនដៃឡើងកន្ទក់កន្ទិញផ្ដួលខ្លួនបំរះនរនីលទៅមកបីដូចជាមានជើងដាច់ហើយថាព្រះមានព្រះភិយនិងបរិណិព្វានឆាប់ពេកណាស់ព្រះសុគតនិងបរិណិព្វានឆាប់ពេកណាស់ព្រះសម្ពុទ្ធមានចក្ខុក្នុងលោកនឹងសូនបាត់ទៅឆាប់ពេកណាស់ឯពួកទេវតាដែលមិនមានរាគៈពួកទេវតាទាំងនោះមានសតិនិងសម្បជញ្ញៈអត់សង្កត់សេចក្តីសោកបានដោយគិតថាសង្ខារទាំងឡាយបន្ទៀងព្រោះហេតុនោះបុគ្គលក៏បីបាននៅសេចក្តីទៀងក្នុងខន្ធប្រវត្តិនេះពីណាខ131ព្រះអានន្ទក្រាបបង្គំថាបពិត្រព្រះអង្គដែលចម្រើនកាលពីដើមពួកវិខុនៅចាំម្សាក្នុងទិសទាំងឡាយរួចហើយតែងមកដើម្បីគាល់ព្រះតថាគតយើងខ្ញុំព្រះអង្គតែងបានជួបនឹងពួកវិខុអ្នកចម្រើនដោយចិត្តធ្លាប់បានចូលទៅអង្គុយចិត្តគ្នាបពិត្រព្រះអង្គដែលចម្រើនលុះអំណះអត់នឹងព្រះមានព្រះភិយទៅយើងខ្ញុំព្រះអង្គនឹងលែងបានជួបលែងបានចូលទៅអង្គុយចិត្តពួកវិខុអ្នកចម្រើនដោយចិត្តហើយបបិទ្ធព្រះអង្គទ្រង់ត្រាស់ថាមនីអនន្តសង្វេជនីយដ្ឋានទីដែលគួរកើតសង្វេគដែលគួរឃើញរបស់កលបុត្រអ្នកមានសទ្ធានេះមាន4កន្លែងសង្វេជនីយដ្ឋាន4កន្លែងទៅដូចម្ដេចមនីអនន្តសង្វេជនីយដ្ឋានដែលគួរឃើញរបស់កលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតប្រសូតក្នុងទីនេះដូចនេះមួយមនីអនន្តសង្វេជនីយដ្ឋានដែលគួរឃើញរបស់កលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងទីដូចនេះមួយមនីអនន្តសង្វេជនីយដ្ឋានគួរឃើញរបស់កលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតបានសម្ដែងនៅអនុត្តរសម្មាអនៅអនុត្តរធម្មចក្រក្នុងទីនេះដូចក្នុងទីនេះដូចនេះមួយមនីអនន្តសង្វេជនីយដ្ឋានដែលគួរឃើញរបស់កលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតបរិណិព្វានដោយអនុបាទិសេសនិព្វានធាតក្នុងទីនេះដូចនេះមួយមនីអនន្តនេះឯងសង្វេជនីយដ្ឋានដែលគួរឃើញ4កន្លែងរបស់កលបុត្រអ្នកមានសទ្ធាមនីអនន្តពួកវិខុភិក្ខុនៃឧបាសកឧបាសិកាអ្នកមានសទ្ធានឹងមកដោយរលឹកឃើញថាព្រះតថាគតប្រសូតក្នុងទីនេះដូច្នេះក្តីព្រះតថាគតត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងទីនេះក្តីក្នុងទីនេះដូច្នេះក្តីព្រះតថាគតសំដែងនៅអនុត្តរធម្មចក្រក្នុងទីនេះដូច្នេះក្តីព្រះតថាគតបរិណិព្វានដោយអនុបាទិសេសនិព្វានធាតក្នុងទីនេះដូច្នេះក្តីមនីអនន្តពួកជនណាមួយនឹងបានដើរមកកាន់ចរិតនៃជាតិនេះក៏មានចិត្តជ្រះថ្លាប្រសិនបើធ្វើមរណកាទៅពួកជនទាំងអស់នោះ
លុះមានកាយលុះមានរាងកាយបែកធ្លីទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់និងចូលទៅកាន់លោកគឺមនុស្សសុគតិនិងសួគ៌ណាសូមអនុមោទនាណាមកវគ្គសិនញាតិញោមមានអីនេះដែរសង្វេជនយថាហ្នឹងមាន4ណាមានន័យថាស្ថានដែលនាំឲ្យកើតសេចក្តីសង្វេជហ្នឹងចឹងព្រះអង្គមានសម្បល់ដូចមាសដែលល្អអស្ចារ្យជាងគេនឹងមាន2ពេលដែលព្រះអង្គត្រាស់ដឹងនឹងមួយហើយពេលដែលព្រះអង្គបរិនិព្វានមួយគឺថាសម្បល់បវរកាយនឹងដូចមាសអញ្ចឹងហ្នឹងហ្នឹងគឺចំណុចមួយណាហើយទៀតនោះនឹងឃើញចង្ហាន់បណ្ឌបាតរបស់នីចន្ទកម្មរបត់ហ្នឹងព្រះអង្គលោកផ្ដាំព្រះអានន្ទឲ្យស្រាច់ឲ្យហើយកុំឲ្យចន្ទកម្មរបត់ហ្នឹងកើតសេចក្តីក្តៅក្រហាយចិត្តហ្នឹងលោកគិតថាចង្ហាន់របស់ខ្លួនហ្នឹងគឺអត់លៀបជាមនុស្សអត់លៀបជាមនុស្សកើតមកអាក្រក់ណាព្រះពុទ្ធអង្គឆាន់ចង្ហាន់របស់ខ្លួនហើយហ្នឹងក៏បរិនិព្វានអញ្ចឹងគឺផ្ដាំឲ្យស្រេចតាមព្រះអនន្តហ្នឹងណាបច្ឆិមបណ្ឌបាតហ្នឹងបណ្ឌបាតចុងក្រោយហ្នឹងអញ្ចឹងឲ្យព្រះអនន្តប្រាប់ថារងឡាយប្រាប់សិនណាអមឃើញអញ្ចឹងចង្ហាន់បណ្ឌបាតដែលមានផលានិសង្ឃច្រើននឹងមាន2ណាទី1គឺចង្ហាន់បណ្ឌបាតរបស់នាងសុជាតានឹងព្រះអង្គសោយហើយត្រាស់ដឹងហើយទី2គឺចង្ហាន់របស់នាយចន្ទកម្មរបត់ណាព្រះអង្គសោយហើយក៏បរិនិព្វានណាបានផលស្មើគ្នាមានវិបាកស្មើគ្នាមានអានិសង្ឃច្រើនដូចគ្នាណាគឺចង្ហាន់បណ្ឌបាត2ហ្នឹងពាក្យថាអនុបាទីសេសនពៀនហ្នឹងដូចថ្លំចម្រើនពរទៅណានពៀនធាតបានន័យថាអស់បជនទាំងខណ្ឌហ្នឹងរមួតទាំងខណ្ឌហ្នឹងគឺអនុបាទីសេសនពៀនធាតដែរណាថ្ងៃដែលត្រាស់ដឹងដំបូងនឹងឈ្មោះថាសៈឧបាទីសេសនពៀនជានិព្វានដែលរំលត់នៅកិលេសហើយដល់ដល់ព្រះអង្គរំលត់ខណ្ឌទៀតហើយថាអនុបាទិសេសនិព្វានធាតណាហ្នឹងហើយផ
ការតាមពិតទៅញាតិញោមព្រះអង្គអស់កម្លាំងដូចយើងដែរពេលរៀបនឹងពីហ្នឹងលហិតលហៃណាអស់កម្លាំងឲ្យចន្ទកៈក្រាសងក្តី4ជាន់បាទសងក្តីហ្នឹង4ជាន់ក្រាព្រះអនន្តអីហ្នឹងក្រាអង្គអស់កម្លាំងណាហើយទេវតាបាយសណាហៅថាអាកាលបុប្ផាណាតែបើទៅទៀតហើយណាចំណុចមួយទៀតដែលព្រះអង្គត្រាស់ថាការបូជាដោយផ្កាទឹកដោយបាយសាចផ្កាដោយដោតន្ត្រីជាទឹកអីហ្នឹងណាព្រះអង្គថាមិនបានឈ្មោះថាបរិស័ទធ្វើសការៈក្តីគោរពក្តីរាប់អានក្តីបូជាក្តីកោតក្រែងក្តីក្រៃលែងអាមិនទេគោរពកោតក្រែងក្តីដោយហេតុមានប្រមាណប៉ុណ្ណេះឡើយហ្នឹងអញ្ចឹងវាមិនតាន់ក្រៃលែងទេណាដែលការបូជារៀបរាប់អំពីផ្កាមិញហ្នឹងទេវតាហ្នឹងក៏បាចសាចផ្កាមន្តីរវៈចុះមកពីអាកាសអីអីសពគ្រប់ហ្នឹងណាអង្គត្រាស់ថាមិនដោយហេតុមានប្រមាណប៉ុណ្ណេះឡើយបានន័យថាមិនតាន់ជាការគោរពបូជាគោរពកោតក្រែងដល់តថាគតទេហើយបានត្រាស់ទៀតថាមនីលអានន្តបុគ្គលណាមួយទោះភិក្ខុក្តីភិក្ខុនៃក្តីឧបាសកក្តីឧបាសិកាក្តីនឹងជាអ្នកប្រតិបត្តិនៅធម៌ណាសមគួរដល់ធម៌ប្រតិបត្តិដោយសេចក្តីកោតក្រែងប្រព្រឹត្តតាមធម៌បុគ្គលនោះឈ្មោះថាណាធ្វើសក្ការៈណាគោរពរាប់អានបូជាតថាគតដោយគ្រឿងបូជាដ៏ឧត្តមហ្នឹងហើយញាតិញោមចាប់សេចក្តីហ្នឹងឲ្យបានហ្នឹងហើយអមិសបូជាអីហ្នឹងគឺដោយហេតុប៉ុណ្ណឹងមិនតាន់អស្ចារ្យអីទេមិនក្រៃលែងអីទេណាតាល់តែគោរពប្រព្រឹត្តប្រតិបត្តិតាមអាហ្នឹងគឺថាការបូជានឹងជាការបូជាដ៏ឧត្តមហ្នឹងគឺចឹងឯងកុំឲ្យយើងភ្លុកភ្លឹកទៅនឹងការបូជាដែលដោយអមិសបូជានឹងដោយការកម្រងដោយវ័យៗហ្នឹងគឺឲ្យយើងគោរពប្រតិបត្តិតាមធម៌វិន័យហ្នឹងអង្គថាការបូជានឹងក្រៃលែងណាស់ណាក្រៃលែងណាស់នឹងជាចំណុចមួយផងដែរណាមួយទៀតព្រះអង្គដេញឧបវេណភិក្ខុចេញហ្នឹងព្រោះទេវតាតាមពិតទៅបើទោះបីជាភិក្ខុហ្នឹងក៏លោកអាចមើលឃើញដែរភិក្ខុឬក៏ថាបាំងអីធម្មតាហ្នឹងប៉ុន្តែវាតោះតែឧបវេណហ្នឹងលោកមានបនសម្បើមមានស័កធំបនធំលោកនៅមុខព្រះបាំងមកបាំងមើលទេវតាមើលមិនឃើញហ្នឹងហើយមើលអត់ឃើញបាំង
បាំងប្រភ័ក្របាំងនៅមុខហ្នឹងដូចថាព្រះអង្គលោកផ្ទុំអញ្ចឹងទៅគ្រប់ពវៀនៈលោកនៅមុខអញ្ចឹងនៅមុខមើលអត់ឃើញព្រះអង្គណាដល់រំឃើញអញ្ចឹងបានកើតទុកណាណាខំមកពីណាពីណីបានព្រះអង្គឲ្យឧបវៀនៈហ្នឹងចេញទៅចេញក៏មកនៅមុខតថាគតទេវតានឹងចង់ឃើញព្រះអង្គលើកចុងក្រោយណាយំទេវតាដែលមិនទាន់សម្រេចធម៌ហ្នឹងគឺយំអញ្ចឹងឯងនរគ្នាសោកស្ដាយទៅឲ្យទេវតាសម្រេចធម៌តាមពិតសោតាអីហ្នឹងក៏នៅយំដែរទៀតទៀតព្រះអនន្តយំឡាអនន្តហ្នឹងយំដែរហើយសោតាឯណាហ្នឹងឯងជាសោតាបានបណៈបុគ្គលលែងប្រកាន់ថាសកាយតតិលែងមានខ្លួនដែរណាយើងនៅប្រកាន់ខ្លួនប៉ុន្តែដល់សោតាគឺលែងខ្លួនមែនទែនហ្មងណាណាលែងហ្នឹងគឺលែងមែនហ្មងមែនលែងគាត់ណាយើងសិក្សាថាអនត្តាមិនមែនខ្លួនហ្នឹងហើយថាបានអីអីចឹងទៅមិនៅប្រកាន់សកាយតតិអញ្ចឹងប៉ុន្តែសោតាគឺលែងមែនទែនហ្មងណាលែងហ្នឹងលែងប្រកាន់ថាខ្លួនហ្នឹងនឹងទេវតាណាហើយមើលទៀតអំពីសង្វេជនីយដ្ឋាន4សង្វេជនីយដ្ឋាន4ទី1គឺកន្លែងដែលព្រះអង្គប្រសូតណាអង្គប្រសូនទី2កន្លែងដែលព្រះអង្គត្រាស់ដឹងទី3កន្លែងដែលព្រះអង្គសំដែងធម្មចក្រទី4កន្លែងនៃព្រះអង្គណាបរិនិព្វានអញ្ចឹងគឺហៅថាសង្វេជនីយដ្ឋានកន្លែងនាំឲ្យកើតសេចក្តីសង្វេគណាបន័យថាព្រះអង្គមានបុណ្យបារមីយ៉ាងណាយ៉ាងណាក៏វានៅតែបរិនិព្វានបែកធ្លាយអញ្ចឹងហ្នឹងណាកន្លែងប្រសូតក្តីត្រាស់ដឹងក្តីសំដែងធម្មចក្រព្រៃសេបតនមគតិយវនក្តីបរិញ្ញាបានក្នុងក្រុងកសិណារាក្តីណាវាជារឿងអតីតកាលដែលកន្លងរាប់ពាន់ឆ្នាំមកហើយហ្នឹងគឺនៅតែពធរព្រះវិន័យទេណាណារឿងរាវអញ្ចឹងទៅព្រះអង្គលោកបរិញ្ញាបានបាត់ហើយណាគឺសង្វេជនីយដ្ឋានកន្លែងដែលនាំមកកើតនៅសេចក្តីសង្វេគណាអញ្ចឹងណាអន្តរទៅទៀតណាទៀតដល់ព្រះអនន្តយមឡាណាសូមអនុមោទនាណាណាចាប់រៀនសន្សំណាបន្តិចបន្តិចបន្តិចទៅណាយូរយូរទៅយើងកើនបញ្ញាណាកើនបញ្ញាចេះដឹងខ132ព្រះអនន្តក្រាបបង្គំទូលសួរថាបើពិតព្រះអង្គដែលចម្រើនចុះខ្ញុំព្រះអង្គទាំងឡាយត្រូវប្រតិបត្តិក្នុងមាត្រទុក្រៀមដូចម្ដេចព្រះអង្គត្រាស់ថាមនីអនន្តអ្នកត្រូវកុំមើលបើពិតព្រះអង្គដែលចម្រើនកាលបើមើលហើយគប្បីប្រតិបត្តិដូចម្ដេចមនីអនន្តត្រូវកុំនិយាយរកបើពិតព្រះអង្គដែលចម្រើនកាលបើនិយាយរកហើយគប្បីប្រតិបត្តិដូចម្ដេចទៀតមនីអនន្តគប្បីតាំងសតិឲ្យមាំខ133បើពិតព្រះអង្គនៅចម្រើនចុះខ្ញុំព្រះអង្គទាំងឡាយត្រូវប្រតិបត្តិក្នុងសិរីរៈព្រះតថាគតដូចម្ដេចមនីអនន្តអ្នកទាំងឡាយកុំខ្វល់ខ្វាយដើម្បីបូជាសិរីរៈតថាគតឡើយមនីអនន្តអ្នកទាំងឡាយចូលខំព្យាយាមក្នុងប្រយោជន៍របស់ខ្លួនចុះ
ណាអត្ថកថាលេខ1ហ្នឹងគេយល់ថាសំដៅយកអរហត្តផលចូលគ្មាតក្មៃសង្វាតក្នុងប្រយោជន៍របស់ខ្លួនចោះកុំប្រមាថក្នុងប្រយោជន៍របស់ខ្លួនចូលមានព្យាយាមមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានចោះមនីអានន្តគង់តែមានខត្តយៈបណ្ឌិតក្តីព្រាហ្មណបណ្ឌិតក្តីកហបតីបណ្ឌិតក្តីជ្រះថ្លាក្នុងតថាគតគេនឹងធ្វើការបូជាសរីរៈតថាគតមិនខានបបិទ្ធព្រះអង្គណាចម្រើនចុះជន់ទាំងឡាយនោះក៏បីប្រតិបត្តិក្នុងសរីរៈព្រះតថាគតដូចម្តេចមនីអានន្តជន់ទាំងឡាយតែងប្រតិបត្តិក្នុងសរីរៈព្រះចក្រពតរាជយ៉ាងណាមិញជន់ទាំងនោះក៏បីប្រតិបត្តិក្នុងសរីរៈតថាគតយ៉ាងនោះដែរបបិទ្ធព្រះអង្គណាចម្រើនចុះពួកជនប្រតិបត្តិក្នុងសរីរៈព្រះចក្រពតរាជដូចម្តេចមនីអានន្តជនទាំងឡាយរុំសរីរៈព្រះចក្រពតរាជដោយសម្ពុតថ្មីលុះរុំដោយសម្ពុតថ្មីរួចហើយទើបរុំដោយសំឡីលុះរុំដោយសំឡីរួចហើយក៏រុំដោយសម្ពុតថ្មីថែមទៀតរុំសរីរៈនៃចក្រពតរាជដោយសម្ពុត500គូដោយទំនងនេះហើយតម្កល់ទុកក្នុងមឈូសមាសដែលដាក់ប្រេងហើយក្រោបដោយមឈូសមាសដតេងបានន័យថាក្រោបដោយគម្របក្រោបគេបញ្យល់ថាមឈូសឬក៏ក្រោបធ្លាប់ដឹងមកថាភ្នាសបានន័យតសេក្នុងនេះមិនមែនដាក់ភ្នាសទេដាក់ណាផលជាញោអសភ្នាសទៅវិញទៅក្រោបភ្នាសបាទយើងធ្លាប់ហៅថាក្រោបភ្នាសប៉ុន្តែដល់តសេភ្នាសណាភ្នាសទៅវិញហ្នឹងហើយក្រោបពីលើហ្នឹង